សួស្តីបងប្អូនថ្ងៃនេះយើងមករៀនអានសរសេរនិងពាក្យតកតងជាមួយនឹងខ្ជិនជំនះតនិងថទាំងអស់គ្នាតោះចាប់ផ្ដើមអក្សរតអក្សរតចាសូមបងប្អូនមើលអំពីរបៀបសរសេរអក្សរតចាសូមបងប្អូនមើលម្ដងទៀតអក្សរតចា៎ឥឡូវនេះបងប្អូនចេះអាននិងសរសេរតកតងជាមួយនឹងខ្ជុនជំនះតរួចហើយដូច្នេះយើងទៅសិក្សាពាក្យទាំងអស់គ្នាអក្សរតតគឺតោតោតកតកចា៎ឥឡូវនេះបងប្អូនបានសិក្សាអំពីរបៀបអានរបៀបសរសេរនិងពាក្យតកតងជាមួយនឹងខ្ជុនជំនះតរួចហើយដូច្នេះយើងទៅសិក្សាអំពីខ្ជុនជំនះធវិញម្ដងអក្សរធអក្សរធចា៎សូមបងប្អូនមើលអំពីរបៀបសរសេរអក្សរធចា៎សូមបងប្អូនមើលម្ដងទៀតអក្សរធចា៎បន្តពីបងប្អូនបានសិក្សាអំពីរបៀបអាននិងសរសេររួចហើយដូច្នេះយើងនឹងសិក្សាពាក្យទាំងអស់គ្នាអក្សរធធគឺថ្ងេះថ្ងេះធោធោថងថងថេថេចា៎បន្តពីបងប្អូនបានសិក្សាអំពីរបៀបអានរបៀបសរសេរនិងពាក្យតកតងជាមួយនឹងខ្ជុនជំនះតនិងថរួចមកសង្ឃឹមថានេះគឺជាផ្នែកមួយជួយជំរុញឲ្យបងប្អូនឆាប់ចេះអានឆាប់ចេះសរសេរនិងពាក្យមួយចំនួនផងដែរហើយចំពោះបងប្អូនដែលបានចូលមើលវីដេអូនេះហើយនៅមិនទាន់ច្បាស់ត្រង់ចំណុចណាមួយបងប្អូនអាចចូលមើលវីដេអូនេះវិញបានគ្រប់ពេលវេលាពីចុងក្រោយនេះសូមបងប្អូនដែលមិនទាន់បានជួយចុច Subscribe នៅ Channel YouTube ឬក៏ Follow Like នៅ Facebook Page សូមបងប្អូនជួយចុចម្នាក់មួយផងដើម្បីទទួលបាននៅមេរៀនថ្មីៗជាបន្តទៀត។